អត់មានកំពង់ស៊ីម៉ាំងទេ បាទ អត់ទេឆ្ងល់មែនតើនិយាយលេង សិនណាបងមានកំពង់ស៊ីម៉ាំងអត់បងបាទបង ពីប្រាប់ថាឲ្យខ្ញុំមើលវិញ បាទ វាអត់ដាក់ដឹងទេ បងមើលសិនណាមានអត់បង ឆ្ងល់ដែរចុះម៉ាស៊ីនមានម៉ាស៊ីនមិនអត់មានកំពង់ស៊ីម៉ាំង ហើយនេះបងអាច set ល្បឿនកណ្ដាប់ជីធំគីឡូម៉ានណាទីឲ្យមើលប្រាក់បងខ្ចីទៅខ្ចីឡាន អូយើង set ចឹងបានទៀត បាទឲ្យគាត់ជីលឿនទេអត់កណ្ដាប់ ហើយចុះបើគាត់សេរីខ្លួនឯង កុំប្រាប់គាត់បង ចុះបើគាត់ដឹង គាត់ដឹងកុំឲ្យគាត់ជី ចូលអូយនិយាយក្នុងវីដេអូហ្មងសាច់ការទៅនិយាយមែនកុំឲ្យជ័យជីដែរ បាទ អូអាឈីបហ្នឹងចាប់សត្វតឡាចផ្កាយណប់ បាទបាទ នៅស្រុកគេមកផែនដីហ្មងស្រួលហ៎ បាទបងបាទ អញ្ចឹងណាខ្ញុំនិយាយខុសអត់ បាទបង អញ្ចឹងមែន បាទ ចុយអូយ ចឹងបង ហ្នឹងហើយមានអីណែនាំឯងប្រាប់ដែរ អឺឡាននេះជាប្រភេទ compact SUV កៅអី5ឆ្នាំ2025បង ហ្នឹងហើយ វិញតែ25,800 ម៉ាន 25,800 25,800 បាទ អូតែ20000ជាងឯង បាទបង ខ្ញុំមើលអាខាងក្រោមកម្ពស់ប្រហែលជា មកទឹកក ពី ន្លះ ដីមក បាទ មកទឹកកន្លះមែនទេ បាទ ចិត្តមកចាអាមកម្ពស់វា បាទបង ហើយអានេះក៏ខ្ញុំចាប់អារម្មណ៍មួយទៀតពីអាដែលយើងថាប្រឆេះចោលឥឡូវកំពុងតែប្រឆេះចោលនេះ បាទ ឮតែសំឡេងមិនសិនជាក់ឯង បាទបង អាអាសំឡេងស្លាច់វាធ្លាក់ ចុះបងឡាននេះទៅពេលបងបច្ចេះចោលក៏វាសាកថ្មដែរ ប្រឆេះចោលសាកថ្មដែរ បាទយកសាំងទៅសាកអគុយ អញ្ចឹងហើយឥឡូវកំពុងឆេះហ្នឹង បាទបង ណាមិនសិនហ្នឹងកំពុងឆេះហ្នឹង បាទបង អញ្ចឹង ពេលបងបិទក្លុបទៅគឺអត់លឺបងដោយសារតែ និយាយចំតើអានេះអានេះឮតែសំឡេងអាអាតង្ហាម៉ាស៊ីនត្រជាក់ បាទបង អូយ៉ាងដែរ បាទ តាមពិតទៅឡាននេះមកកំពុងតែប្រឆេះហើយហើយនៅក្នុង showroom ហ្នឹងគឺស្ងាត់ជ្រាបហ្មងពីព្រោះបិទកញ្ចក់បិទអីអស់ហើយអូបើកអានេះមួយទៅ បាទបង តែស្ងាត់ឃើញស្ងាត់មែនតែនៅសាច់ការការជីចង់ដឹងតេះដែរហ្នឹងតេះថាប្រភេទពួកអាអាម៉ាស៊ីនសាកអាគុយហ្នឹងវាមិនចង់ដឹងដែរហ្នឹងតើប្រាប់ដល់ប្រាប់អីគេទៀតហ្នឹងហើយខ្ញុំមើលនៅលើกระดาษមិញกระดาษឲ្យខ្ញុំមិញអាកន្លែងនេះគឺប្រើអឺហ្នឹងហើយប្រើប្រើទូរស័ព្ទ អឺឡាននេះ ឃើញ បងអាច ប្រើទូរស័ព្ទ បញ្ជាបានដោយ តាម 3របៀបគឺទី1បញ្ជាតាម smart key ទី2បងអាចប្រើ NFC card ដែលអាចយកកាតហ្នឹងដាក់ក្នុងកាបូបលុយក៏បានដែរបាទហើយ អើហ្នឹងហើយស្គាល់ហើយ បងអាចធ្វើការបញ្ជាតាមទូរស័ព្ទដៃ ហ្នឹងហើយប្រើ app ទូរស័ព្ទទៀតមិនឃើញយកទូរស័ព្ទយកមកដាក់នៅកន្លែងនេះតាម app ទូរស័ព្ទហ្នឹងបានតែ unlock ឬក៏នៅបានបញ្ជាអីផ្សេងទៀតទេ ចំពោះក្នុង app វិញគឺបងអាចធ្វើការ lock unlock ប្រឆេះបលុត បើឆេះពីចម្ងាយតាមទូរស័ព្ទ បាទបងបិទបើ អូ ម៉ាស៊ីនត្រជាក់ចោលឬក៏បងមើលទីតាំងឡានក៏បានដែរ អាហ្នឹងប្រើ Bluetooth ឬក៏ប្រើ SIM ដាក់ចូលទៅក្នុងឡាន អសម្រាប់ឡាននេះគឺមានប្រទេសស៊ីមួយនៅក្នុងឡានហើយដើម្បីចាប់សេវាជាមួយនឹង app អញ្ចឹងទោះបីជានៅកន្លែងណាក៏ដោយមិនបាច់ថានៅចិត្តវាមែនទេ បាទបង អញ្ចឹង បាទ ពេញមកប្រទេសហ្មង បាទ ឧទាហរណ៍ថាយើងឡាននៅនេះយើងនៅខេត្តក៏អាចបញ្ជាបានដែរ បាននេះគ្នាបង អញ្ចឹងហើយមិនបាច់អស់លុយទៀត អត់អស់លុយទេបង អី បញ្ចូលលុយដល់ទូរស័ព្ទបងទេបង អូអាឈីបហ្នឹងចាប់សត្វតឡាចផ្កាយណប់ បាទបាទ នៅស្រុកគេមកផែនដីហ្មងស្រួលហ៎ បាទបងបាទ អញ្ចឹងណាខ្ញុំនិយាយខុសអត់ បាទបង អញ្ចឹងមែន បាទ ចុយអូ អញ្ចឹង យមែន បងឃើញនៅក្នុងនេះគឺមានសេវាមួយហើយគេដាក់ File 4G អូយនិយាយ បងស៊ី និយាយអញ្ចឹងកុំថា ដាច់ហ្គេមនេះហ៎ចង់និយាយថាខ្ញុំវាអត់ទាន់មានឡានដែលអាប្រើ app ទូរស័ព្ទដល់អញ្ចឹងខ្ញុំធ្លាប់តែគេឮថាឡានខ្លះគេត្រូវមានដាក់ស៊ីមខ្មែរយើងចូលហើយដាក់លុយបញ្ចូលលុយយើងទៅមួយខែអស់មួយរៀលអីចឹងទៅខ្ញុំធ្លាប់ឮគេនិយាយអញ្ចឹងហើយយើងប្រើតាមអឺអ៊ីនធឺណិតទូរស័ព្ទ បាទ ពីព្រោះស៊ីមហ្នឹងគឺវារ៉ាន់ដូចទូរស័ព្ទយើងអញ្ចឹងអញ្ចឹងយើងប្រើតាម app ហ្នឹងទៅដល់ប្រាប់ដល់និយាយថាមាន chip ចាប់អីហ្នឹងចុយ បាទបង លុយមែនអញ្ចឹងបានតែមិនបាច់អស់លុយអស់កាក់អីទេជីឡានអាគុយស្រួលមកម៉ួយនិយាយមែនតែនហ្មងស្រួលខ្លាំងណាស់អឺវាអត់រំខានយើងសោះហ្មងណាហើយដូចខ្ញុំអីស្ទើរតែថាជីខ្ញុំឡើងចង់បលុតអីហ្នឹងទោះបីជាខ្ញុំចេញពីឡានចេញពីអីក៏ខ្ញុំប្រឆេះចោលហើយភាកច្រើនគឺប្រឆេះចោលហ្មងលើកលែងតែថាទុកមួយថ្ងៃវងងាយទេបើថាសាច់ការទុកកន្លះម៉ោងមួយម៉ោងអីអាណិតទៅអត់មានបលុតឡានទេខ្ញុំប្រឆេះរហូតហើយនិយាយឲ្យវាត្រជាក់រហូតនឹងខ្ជិលចូលមកវិញក្តៅម្ដងទៀតហ្នឹងណា បាទបង ហើយសំខាន់មួយទៀតគឺពេលដែលប្រឆេះចោលគឺអត់រំខានអ្នកចិត្តខាង អត់ទេ អត់រំខានទេអត់រំខានអ្នកចិត្តខាងទេឥឡូវឧទាហរណ៍ឡាននេះកំពុងតែប្រឆេះកំពុងតែប្រឆេះដូចខ្ញុំនិយាយអញ្ចឹងមុននឹងអញ្ចឹងនៅក្នុង showroom បើធម្មតាបើឡានសាំងឡានសុទ្ធនិយាយមែនគឺខ្ទពេញហ្នឹងហ្មង ហើយមិនត្រឹមមកខ្ទរពេញហ្នឹងទេក្លិនទៀត ក្លិនបង អាក្លិនអាផ្សែងតែយើងមើលមិនឃើញឯផ្សែងហ្នឹងតែវាក្លិនអាក្លិនអាសាំងក្លិនអាម៉ាស៊ុតដែលយើងមកយើងដឹងក្លិនអាហ្នឹងហ្មងហើយក្លិនពេញតែហ្នឹងតែឥឡូវតែដល់អាគុយវាលយត្រង់ហ្នឹងចុះខ្ញុំភ្លេចថាចាក់សាំងហើយមិនអត់ក្លិនអញ្ចឹង និយាយទៅដោយសារតែម៉ាស៊ីនហ្នឹងវាអត់ធ្វើការខ្លាំងឯបង អូខ្ញុំភ្លេចប្រាប់ដល់ថាតតែ បងជន់ល្បឿនលឿន ជន់ល្បឿន70បានបានដើរអាហ្នឹងមែនទេ ត70ឡើងទៅទៅម៉ាស៊ីនហ្នឹងធ្វើការហើយក៏លឺក៏លឺអត់សូវខ្លាំងដែរដោយសារតែឡាននេះពេលដែលបងជន់ខ្លាំងទាំងអាគុយទាំងម៉ូទ័រធ្វើការគ្រប់គ្នា ខ្ញុំហ្នឹងហើយនិយាយពីវាវាម៉ាស៊ីនអញ្ចឹងចុះពងហ្នឹងវានេះ អត់មានទេបង អត់មានពងសម័យទេ បាទ អត់ទេឆ្ងល់មែនតើនិយាយលេង មានពងសម័យអត់បងបាទ វាប្រាប់ដល់ឲ្យខ្ញុំមើលវិញវាអត់ដឹងទេ បងមើលសិនទៅមានអត់បងលឺពងសម័យក្រមួយនេះ នេះពងសម័យដែរ នេះបងបាទ អូនេះពងសម័យដែរចេះចេះប្រាប់ដល់លេងដាច់ហ្គេមហ្នឹងប្រាប់ដល់មិនថាអត់ ប្រែងបង អញ្ចឹង បាទ ឆ្ងល់ដែរចេះម៉ាស៊ីនមានម៉ាស៊ីនមិនមានពងសម័យ បាទនិយាយទៅឡានតែប្រើសាំងមានពងសម័យឯងបង គាត់ប្រាប់ដល់ប្រែងដាច់ហ្គេម បាទ ចយលេងដាច់ហ្គេមចុយមើលប្រាប់ដល់នេះធ្វើសើក្តោបអញ្ចឹងឯងតែម៉ែដុតសាវអូកប់ហ្មងអូជីក្នុង showroom ហ្មងបើកចេញហ្មងបើកចេញ អត់បានទេបងអញ្ចឹងនេះភ្លើងបងអាចគ្រាន់តែប៉ះដៃទេ ហ្នឹងហើយថាច់ថាច់ហ្នឹងហើយ ឡាននេះបងពាក់ដៃពងសុវត្ថិភាព6គ្រាប់បង ហ្នឹងហើយ6គ្រាប់ បាទហើយទៅលើប្រភេទ screen នេះដែរគឺបងអាចបង្វិលបានមិនថាបញ្ឈរឬក៏បដេកទេទេហើយនេះយើងជាប្រភេទប្រាំងនឹងចកតយើងគឺហៅថាប្រភេទអេឡិចត្រូនិកចកតអេឡិចត្រូនិក ហ្នឹងហ្នឹងហើយធូ បាទធូបងធូតាំងធូតាំងលបឿនហ្មងបាទហើយសម្រាប់ទៅលើចកតវិញគឺបងអាចកំណត់ថាចង់តឹងតិចក៏បានដែរ ធូមែនមកពីនៅលើអត់ទេ លើនៅក្រៅក៏អញ្ចឹងដែរបង នៅក្រៅក៏អញ្ចឹងដែរ បាទបង ធូមែន ធូបងអញ្ចឹងបងអាចកំណត់ជាលក្ខណៈ sport ក៏បានរៀងតឹងជាងមុនក៏បាន ឲ្យរៀងតឹងជាងហ្នឹងបានដែរអានេះធូអស់ហើយមែនទេ បាទធូអស់ហើយបង អូឲ្យរៀងតឹងជាងហ្នឹងបន្តិចទៀត បាទតឹងជាងហ្នឹងបន្តិចក៏បានដែរ OK OK តែឡាននេះទៅពេលដែលបងជិះក្នុងលបឿនទៅលឿនណា ហ្នឹងហើយ គាត់ថាតឹងខ្លាំង ហ្នឹងហើយយល់ហើយហ្នឹងអញ្ចឹងហើយក្នុងហ្គេមអញ្ចឹងដែរ បាទបង តែបើកលឿនតឹងតែចកោ ហើយឡាននេះគឺមានបំពាក់មុខងារពីរដែលដែលថាបងឲ្យប្រើអគ្គិសនីក៏បានប្រើសាំងក៏បានណា ហ្នឹងហើយឥឡូវសាកនិយាយអាហ្នឹងមើលអាហ្នឹងចង់ដឹងខ្លាំងហ្មង បាទអញ្ចឹង EV នេះនៅពេលបងជិះវាលោត EV នៅកន្លែងនេះ ហ្នឹងហើយ មកក្រោមគេវាលោត EV OK HEV បាទបងទៅលើ EV នេះគឺប្រើអគ្គិសនីសុទ្ធអត់មានការប្រើសាំង ត្រូវហើយហ្នឹងហើយ បងប្រើបងអាចសាកថ្មបាន ហើយថ្មវិញយើងមើលនៅនេះទៅ បាទបង អានេះសាំងរបស់យើងហ្នឹងមែនទេ បាទបងបាទសម្រាប់ថ្មនេះបង ហើយមកមកមកធុងវាចាក់បានប្រហែលលីត្រវិញ សាំងមែនបង ហ្នឹងហើយ សាំង52លីត្របង 52លីត្រ បាទ អូហើយថ្មវាបើមកពេញជីបានប្រហែលហើយ 71គីឡូ 71គីឡូ បាទនៅលើនេះគឺបងអាចមើលបានថា ហ្នឹងហើយមានអូមានកង់មានអីណាទៀតនេះមានសម្ពាធកង់មានអីទៀតអូខេ បាទបងបាទហើយនេះបងអាច set ល្បឿនកំណត់ជីធំគីឡូម៉ាណាទីខ្ញុំមិនប្រាប់បងខ្ចីទៅខ្ចីឡាន អូយើង set ចឹងបានទៀត បាទហើយគាត់ជីលឿនទេអត់កំណត់ ហើយចុះបើគាត់សេរីខ្លួនឯង កុំប្រាប់គាត់បង ចុះបើគាត់ដឹង គាត់ដឹងកុំឲ្យគាត់ជី ចូលអូយនិយាយក្នុងវីដេអូហ្មងសាច់ការទៅនិយាយមែនកុំឲ្យជ័យជីដែរ បាទសម្រាប់សិនជាបងអាចអូ skin ចេះក៏បានដែរ អញ្ចឹងហ៎អូ OK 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 អូល្អអូជាអូមួយជា ជាបង ជាទាំងជើងជាអីទៀតអានេះវាវាវាបាញ់លើផងវាបាញ់នៅជើងយើងផង បាទបាទ ហ្នឹងហើយតែអាហ្នឹងធម្មតាយើងអាចដោះដូរវាបានទេ បានបង តែត្រជាក់ខ្លាំងណាមានហ្នឹងហើយអ្នកជាច្រើនដែលអ្នកដែលមិនទាន់បានជិះឡានអគ្គិសនីថាម៉ាស៊ីនត្រជាក់ឡានអគ្គិសនីអត់ត្រជាក់មិនមែនទេប្រាប់ដើដូចតែគេដូចឯងណែទេហើយនេះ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 ពងឆេះហ្មងពងឆេះអញ្ចឹងឃើញយើងនៅក្នុងហ្នឹងអឺចង់និយាយថាអត់មានលឺអ្វីទាំងអស់ដូចយើងនៅក្នុងបន្ទប់ក្នុងផ្ទះយើងអញ្ចឹងបើកម៉ាស៊ីនត្រជាក់ហើយដេកអញ្ចឹងអញ្ចឹងហ្មងស្រួលហ្មងយើងកាច់អីកាច់អីដេកអីអញ្ចឹងទៅនៅវាស្រួលកន្លែងហ្នឹងណាបើសាំងម៉ាសុតអត់អញ្ចឹងនៅញីញាស់នៅតប៉ែឡែថ្លង់ចុយមរាយឡានអាគុយគឺអញ្ចឹងប្រាប់ដល់វាលយកន្លែងហ្នឹងហ្នឹងហើយអែមមួយទៀតហ្នឹងហើយគាត់ប្រាប់ថាអានេះអាចយកថ្មភ្លើងចេញពីឡានហ្នឹងអាគុយវាហ្នឹងយកទៅ អូយមែននេះឯង បាទបាទ អូអានេះអាសាមិនអាសាតាម ចឹងសា អាសា កចល័ត ចល័តហ្នឹងមែន បាទមួយ អូអូនេះវិញ បាទ អូត្រូវហើយអីមានព្រីភ្លើងអាហ្នឹងទៀតនេះខ្ញុំមើលអានៅមុខនេះដែរតាលយតាអាហ្នឹងបើសាច់ការទៅយើងអាចប្រើបានរបៀបម៉េចខ្លះ អឺបងអាចអាំងសាច់សាក់ថ្មទូរស័ព្ទដាំបាយតណ្ហាអីក៏បាន អាំងសាច់បានទៀត បាទបាទដោយសារភ្លើងចេញហ្នឹង10ពែ 10អំពែ បាទ អូ ហើយសម្រាប់ឡាននេះដែរបង ថ្លៃ បើសិនជាបងចង់គេងលើឡានសដោខ្លួនណាបងបត់តែក្អីខាងក្រោយពីទៅមុខទៅបាន អូអូអូហ្នឹងអាកន្លែងហ្នឹងក៏សំខាន់ដែរ បាទ នេះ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 អានេះយើងដាក់ពុកបាទដាក់ពុកអាកាមាស់កាមាស់វែងនេះឲ្យមកបាទដាក់ពុកក្រាអញ្ចឹងមកចុយសាណា បានបងបាន ជាមួយវាផុតជើងខ្ញុំអត់អូកប់ហ្មងនេះអាចដេកបានគ្នាពីរនាក់អញ្ចឹងអាកន្លែងហ្នឹងគឺខ្ញុំសំខាន់ណាស់មើលអង្គុយទៅអត់ចុចប៉ាប៉ាប៉ានេះអាកន្លែងនេះសម្រាប់យើងហ្នឹងហើយដាក់កូនតុកអីមកឬក៏អាមិញហ្នឹងអាមិញហ្នឹងដាក់អាចអង្គុយស៊ីអីបានយើងថយឡានយើងទៅសមុទ្រទៅហើយយើងដាក់ស៊ីអីលើហ្នឹងអូអែមចូលចិត្តឡានចឹងចឹង វាល្អហ្នឹងហើយទំហំវាគួរសមដែរតម្លៃ25800គួរសមដែលយើងអាចជិះប្រភេទលក្ខណៈគ្រួសារជិះវិជាតិនេះអាចដល់6នាក់អត់ដែរបើតតមកឥឡូវខ្ញុំទៅតេស្តតារាយហើយចាំខ្ញុំប្រាប់ថាចាំមើលពេលជិះលបឿនប្រមាណកង់វាចូលសំឡេងក្នុងហ្នឹងមិនមិនហើយវាមិនចាំខ្ញុំប្រាប់មួយពេលដែលខ្ញុំតេស្តអូខេមកបើកទៅមុខជូនដាច់ហ្គេមទៅផ្ទះអត់ទេមែនទេ អត់ទេបងតែចកត់ធូរឯងបង ធូធូធូខ្លាំងធូខ្លាំងអូធូធូធូ សម្រាប់ឡាននេះគឺយើងប្រើប្រភេទអាគុយ Blade Battery បងអាគុយ electric ណា ហ្នឹងហើយហ្នឹងហើយ ភាពល្អបងអញ្ចឹងអាគុយនេះគឺអត់ងាយ អត់ផ្ទុះ អត់ផ្ទុះទេបង និយាយនិយាយចាំទៅគឺអត់មានបញ្ហាហ្មងអង្គុយហ្នឹងមែនទេ បាទបាទ ទោះបីជាមិនក៏ដោយក៏វាគឺវានៅទោះបីវាអត់ដំណើរការវាមិនក៏វាអត់ឆេះវាអត់អ្វីទាំងអស់ បាទបងគឺវាខូចហ្មងបង ខូចយកហ្មង បាទ អូអូ អញ្ ខេ ចឹងអត់ប៉ះ ការពារ ពាល់ដល់ សុវត្ថិភាព សុវត្ថិភាពបងឯងបងបាទ អូ អញ្ចឹងពេលបងជប់ stop បងអាចប្រើប្រព័ន្ធ auto hold បាន auto ហ្នឹង hold ហើយ នេះគឺបងដកជើងមកបងដកជើងពីប្រាំងមកគឺវាជួយចាប់ប្រាំងបងឯងព្រោះបងជាប់ព្រោះបងអឺលេខបងដាក់ dead day ក៏ដោយជាឡានទូទៅតបដាក់ទេបាទ អូចកោធូមែនតែនហ្មងអីអានេះជន់ជ្រៅណោះ បាទ ហ្គាវារៀងជន់ជ្រៅអានេះឮសំឡេងកង់គួសមហើយអានេះពេលខ្លះវាអាចមកពីស្ថានភាពផ្លូវវាអត់សូវមានកស៊ូមានអីចឹងក៏ក៏អាចតាក់តមនៅហ្នឹងដែរណែវាស្ងាត់ដូចឡានអាគុយ បាទ វាស្ងាត់ដូចឡានអាគុយតែខ្ញុំអត់ទាន់ជន់អា70ឡើងលើផងហ្នឹងអូអូខេអត់ បាទបង អត់អី អត់អីទេបងបាទ អត់អត់មានអារម្មណ៍ថាយើងដឹងថាអត់មានអារម្មណ៍នេះនេះតាមពិតសាច់ការវាវាវាចូលអាអាពណ៌ក្រហមពណ៌លឿងពណ៌ត្រក្រូចនេះ បាទបាទ តែយើងមានអារម្មណ៍ថាអត់ដឹងថាវាចូលទៅក្នុងម៉ាស៊ីននេះ បាទបង អត់អត់មានអារម្មណ៍ថាចូលទៅក្នុងម៉ាស៊ីននេះអូខេយល់បានន័យថាយើងដូចជាយើងនៅជាអាគុយដែរហ្នឹងណាមួយអូអូខេមិនជន់8ជាង អញ្ចឹងបងពេលបងជន់ប្រាំងលោតដកកន្លែងគីឡូវ៉ាត់ណាមិនថាពីសាកថ្មមកវិញ លោតដកកន្លែងគីឡូវ៉ាត់ បាទនេះកន្លែងនោះបងពេលជន់ទៅឃើញលោតដកហើយ អូហ្នឹងហើយ ដក បានន័យថាម៉េច ដាក់សាកថ្មមកវិញ អូ បាទសាកថ្មហើយឃើញកន្លែងនេះគឺឃើញខ្សែពណ៌បៃតងហ្នឹងគឺវាបញ្ចូលទៅកាន់ថ្មហើយ អូអត់ទេពេលដែលជន់ដល់ជន់ដល់900ឮសំឡេងម៉ាស៊ីន បាទ អូនេះឮសំឡេងម៉ាស៊ីនតាឮសំឡេងម៉ាស៊ីនមកអានេះខ្ញុំប្រាប់ពេលដែលយើងជន់ដល់900ឮម៉ាស៊ីនហ្នឹងមក បានលឺ បាទហ្នឹងហើយឮឮឮឮវឺនៅមុខហ្នឹងហើយ បាទ អឺបន្ទាប់ពីខ្ញុំបើកហ្នឹងហើយខ្ញុំបើកមកជុំទៅខាងកោះពេជ្រទៅកោះនារាហើយបកមកវិញនៅផ្លូវមនីវងណាសាខានេះហ្នឹងហើយអានេះគឺវាដូចឡានអគ្គិសនី100%អញ្ចឹងហ្នឹងហើយវាដូចអញ្ចឹងវាអត់មានលឺសំឡេងអត់មានអីទេគឺលេវលឺតែសំឡេងកង់ដែលយើងបើកកិនខ្នល់ហ្នឹងចូលក្នុងឡានគឺទូទៅធម្មតាអាហ្នឹងហ្នឹងហើយហើយសំឡេងម៉ាស៊ីនអីគឺអត់លឺទេបាទហើយ អញ្ចឹងពេលដែលយើងបើកល្បឿនដល់ទៅ8 9 100តែមួយផ្លែទេប្រហែលជា2 3វិនាទីវានឹងលឺសំឡេងម៉ាស៊ីនបាទលឺសំឡេងម៉ាស៊ីនចូលទៅឡានយើងដោយសារវាអាហ្នឹងបានវា run ទៅម៉ាស៊ីនហើយវាអត់វាល្បឿនវាគឺតែលឿនអញ្ចឹងគឺវាចូលទៅក្នុងម៉ាស៊ីនហើយអញ្ចឹងយើងលឺធម្មតាដូចយើងជិះឡានម៉ាស៊ីនធម្មតាហ្នឹងហើយ អញ្ចឹងសម្រាប់ពុំមីងពុកម៉ែបងប្អូនអរគ្នាដែលមានតម្រូវការចង់មកមើលឡានជាក់ស្ដែងឬក៏ចង់បើកបរសាកល្បងឲ្យមកកាន់ showroom ទាំងពីរសាខារបស់យើងទីមួយគឺនៅមនីវងព្រះមនីវងកែងផ្លូវ322នៅទៅមុខអគារពាណិជ្ជកម្ម AGC ហើយមួយទៀតនៅសាខាច្បារអំពៅនៅលើបណ្ដោយផ្លូវជាតិលេខ1ទៅមុខការាសាំងតូតាំ។